នេះគឺជាចំការទុរេននៅខាងសាឡូតបាត់ដំបងបងប្អូនអូគឺថាផ្លែធំធំល្អខ្លាំងមែនទែនសំខាន់ណាជិះតាមផ្លូវគឺមានតាំងពីសៅម៉ៅមានតាំងពីអីទៀតមកដល់ខ្មែរខែ7នេះគឺថាទុរេនហ្នឹងគឺថាចុងដៃបងប្អូនអត់សូវសម្បូរកាលពីខែ6ខែអីទេប៉ុន្តែនៅតែបានញ៉ាំសំខាន់ណាខំស្កាត់ពីស្វីសមកដល់ខ្មែរដើម្បីមកចកាទុរេនមកញ៉ាំទុរេនបេះថ្មីថ្មីអីចឹងណាបងប្អូនអូយសប្បាយចិត្តណាស់ឥឡូវនេះគឺខ្ញុំបានធ្វើដំណើរមកដល់សាឡូតហើយស្រុកសំឡូតចា៎ជិះពីផ្ទះបងខ្ញុំមកខាងសាឡូតនោះប្រហែលជា1ម៉ោងអីដែរបងប្អូនរៀងឆ្ងាយដែរគ្រាន់តែមកដល់ភ្លាមអត់តាន់ឃើញទុរេនទេគឺថាឃើញដើមខ្នោមួយឡងធំមែនទែនហើយក៏មានខ្នោផ្លែអូយល្អណាស់បងប្អូនហើយខ្ញុំនឹកសម័យថាខ្នោខ្ចីយើងយកទៅជ្រលក់ជាមួយនឹងទឹកប្រហុកហើយបើថាខ្នោទុំវិញហែកញ៉ាំសាច់ចាស់គឺឆ្ងាញ់អូយឆ្ងាញ់ហើយក៏លេចមកមកខាងទៀតគឺឃើញមានដើមអាស័យហើយដើមអាស័យនេះគឺថារៀងផ្លែពីដើមអាស័យរាល់ដងខ្ញុំសួរអ៊ំខ្ញុំទៅអ៊ំខ្ញុំក៏ថានឹងគឺដូចជាដើមអាស័យជ្រត់ចាំមើលទៅគឺស្អែស្អាតផ្លែបងប្អូនវាដូចថាថ្នាំងវាខ្លីៗជាងហ្នឹងហើយមិនដឹងថានិយាយទៅខុសឬត្រូវអីទៅផងបងប្អូនតែបងប្អូនមើលទៅឃើញរៀងប្លែកជីពីស័យយើងធម្មតាហាស័យហ្នឹងវាចេញមកពីដំបូងហ្នឹងគឺតំពាំងហ្នឹងឯងបងប្អូនតំពាំងនៅស្រុកស្វីថ្លៃណាហើយបើថាដើរមកឃើញចេះចេះអីមិនទៅនេះទុកចិត្តបានទេបន្ទាប់ពីដើរមើលតំណាំផ្លែឈើអីនៅជុំវិញលបងចកាគេហើយហ្នឹងគឺថាចូលមកសួរម្ចាស់ចំការបន្តិចសិនសួរថាបងមានតរេនអត់ម្ចាស់ចំការក៏គាត់ឆ្លើយមកវិញថាអស់ហើយអូនអស់ហើយចានៅសល់តែផ្លែបឺអូយបងប្អូនអើយកំសត់មែនតើខំជិះមកដល់ហើយអត់មានអញ្ចឹងទៅគឺយើងត្រូវចេញតរោចកាតរេនធ្វើម៉េចឲ្យបានប៉ុន្តែទៅបីជាកក់មានតរេនមែនក៏ចាសុំទេសភាពនៅផ្ទះគាត់ថតបន្តិចចឹងមើលទៅគឺថាតិចតិចស្រួលមែនតើហើយតរេនដែលនៅសល់នេះគឺថានៅខ្ចីគាត់ថាញ៉ាំអាកាទេនៅខ្ចីឡើយអញ្ចឹងទៅគឺអត់បានតែងទេហើយយើងក៏មកសុំថតបើគាត់បន្តិចមើលទៅគឺញ៉ើល្អល្អណាបងប្អូនចាថ្មីថ្មីស្រស់ស្រស់ហ្មងមើលទៅតំណងមែនតែនតែញ៉ាំអត់បានតែងទេពួកអីបើអីហ្នឹងញ៉ាំនៅស្វីសឡើងឆ្អែតហើយអញ្ចឹងមកនេះគឺរត់តរ៉េនឬមួយក៏ផ្លែឈើខ្មែរយើងដែលថានៅណោះក្រមានអីចឹងណាបងប្អូនបន្ទាប់ពីហ្នឹងមកគឺយើងបានចេញពីទេសចកាកត់វិញក៏រៀបរូបឡើងឡានចាធ្វើដំណើរឆ្ពោះទៅកាន់ចំការទុរេនមួយទៀតខៃឡូមានអីចឹងណាចានេះគឺគេហៅថាដំណើរផ្សងព្រេងតែម្ដងហើយនេះគឺក្មួយខ្ញុំលក់តាំងពីលើឡានបងប្អូនហើយចុះពីឡានមកគឺអត់ភ្ញាក់ទេលក់ស្រួលមែនទែនចាឥឡូវនេះគឺខ្ញុំបានធ្វើដំណើរតាមផ្លូវហ្នឹងគឺបានឃើញបងស្រីក៏លក់ផ្លែសាវម៉ាវសាវម៉ាវនេះក៏ចង់ដៃដែរបងប្អូនទូចទូចមែនទែនចាប៉ុន្តែផ្អែមឆ្ងាញ់អញ្ចឹងទៅក៏ទិញបាន2គីឡូហើយនៅស្វីសបងប្អូនហើយ2គីឡូនេះមិនតិចទេចាអញ្ចឹងនៅនេះគឺទូថ្លៃយើងទៅញ៉ាំតែរបស់ធម្មជាតិគេបេះមកពីដើមថ្មីថ្មីស្រស់ស្រស់អញ្ចឹងណាអញ្ចឹងទៅដាក់បំមាត់ទៅគឺថាមានក្តីសុខដល់បេះដូងតែម្ដងចាទិញសាវម៉ាវទិញអីហើយគឺធ្វើដំណើរតទៀតបានឃើញចំការទុរេនមួយចាក៏បានចោះទិញទៅហើយបើថាកូនខ្ញុំនេះវិញគឺក៏អត់ចេះញ៉ាំផ្លែសាវម៉ាវទេបងប្អូននៅស្វីញ៉ាំដែរទិញញ៉ាំមកពួកអីវាអត់សូវសម្បូរហើយវាទៀងថ្លៃទៀតអញ្ចឹងអត់ដែរទិញទេបងប្អូនតពី3គ្រាប់ហ្នឹង10រៀលជាងអីអញ្ចឹងទៅខ្ជិលចាំមកលេងខ្មែរញ៉ាំនៅខ្មែរឆ្អែតវិញហើយមើលក្មួយខ្ញុំឥឡូវនេះគឺគេភ្ញាក់ហើយហើយនេះគឺបងអូនថ្លៃខ្ញុំ Facebook គាត់ឈ្មោះសេងសុកយានហ្នឹងបើសិនជាបងប្អូនអត់តាន follow ទេជួយ follow គាត់ផងចាហើយឥឡូវនេះយើងបានទិញសាវម៉ាវគេច្រកថងច្រកអីហើយយើងក៏បានធ្វើដំណើរបន្តទៀតទៅគឺបានមកដល់ចកាមួយទៀត
គឺមានតរ៉េនលក់បងប្អូនអើយគឺសុខចិត្តមែនតែនហើយតរ៉េននេះគឺគាត់បេះមកពីដើមមកបងប្អូនប៉ុន្តែគ្រាន់ថាវាអត់តាន់ទុំល្អទេចានៅទុំរៀងដូចថាយើងញ៉ាំបានហើយតែបើសម្រាប់អ្នកគាត់ចូលចិត្តរៀងទុនជាងនឹងគឺនៅស្ទើប៉ុន្តែរសជាតិគឺឆ្ងាញ់ផ្អែមល្មួតឆ្ងាញ់ហ្មងណាទិញតរ៉េនហើយអីហើយឲ្យគាត់ពុះហើយអីហើយចឹងទៅគឺគាត់ថាបងមកឯងចង់ចូលចកានតិចចូលទៅចូលទៅថតលេងទៅបងក៏បានចូលចកានតរ៉េនរបស់គាត់ទៅហើយពេលចូលចកានតរ៉េននឹងគឺថាមានដើមឈើអីផ្សេងៗដូចជាដើមសាកេដើមអីចឹងណាបងប្អូនផ្លែផ្លែមើលទៅស្អាតមែនទែនហើយនេះគឺសាច់តរ៉េនណាចាដូចបងប្អូនឃើញចឹងមើលទៅរៀងស្ទើរបន្តិចប៉ុន្តែអត់អីទេរសជាតិគឺឆ្ងាញ់ញ៉ាំបានចាវាមិនមែនខ្ចីទេញ៉ាំទៅគឺល្មួតឆ្ងាញ់ហើយកូនខ្ញុំមកខរ៉ាន់លេអាន់ត្រូគាត់ថាអូចូលចិត្តតរ៉េណាបងប្អូនញ៉ាំអត់ឈ្នះពួកគាត់ទាំងពីរអ្នកនឹងទេចូលចិត្តខ្លាំងមែនទែនហើយបើថាប៉ាប៉ាវិញគឺអត់ចេះញ៉ាំទេប៉ុន្តែកូនវិញនិយាយថាចូលចិត្តអូចូលចិត្តហើយក្មួយខ្ញុំអាទូចហ្នឹងក៏ចូលចិត្តដែរហើយខ្ញុំម្នាក់វិញគឺថាមិនបាច់និយាយទេញ៉ាំអត់ឈ្នះកូនទេកូននិយាយទៅដាក់មកអស់ដាក់មកអស់ហ្មងហើយខ្ញុំនេះបានភ្លក់អង្គេមួយដែរហើយឲ្យគាត់បកពីបីផ្លែអញ្ចឹងណាយកផ្ញើបងប្អូនផ្ញើម៉ាក់ផ្ញើអីផងហើយញ៉ាំជុំគ្នាផងអីចឹងទៅអូយនិយាយទៅមកដល់ហើយបងប្អូនដាក់មកអស់ដៃហើយហ្នឹងហើយពួកអីនៅស្វីសទៅបីជាមានតរ៉េនលក់មែនក៏វាមិនថ្មីថ្មីស្រស់ស្រស់ល្អអញ្ចឹងដែរណាអញ្ចឹងយើងមកដល់អញ្ចឹងគឺថាបានញ៉ាំទៅគឺឆ្ងាញ់ល្មួតនិយាយទៅគឺពេញចិត្តតែម្ដងនេះដើមសាកេបងប្អូនដើមសាកេផ្លែឡើងពេញដើមតែគ្រាន់តែផ្លែអត់ធំហ្នឹងនៅទីទូចអាសាកេហ្នឹងគេធ្វើមិនញ៉ាំឆ្ងាញ់អមដើមធំហ្នឹងមិនហូបបាក់ណីបន្ទាប់ពីមើលដើមសាកេហើយដើមអន្តិចទៅគឺថាដល់ដើមតរ៉េនតែម្ដងហើយតរ៉េនរបស់គាត់គឺផ្លែអូយល្អណាស់បងប្អូនឡើងធំធំហើយមើលទៅល្អតណងខ្លាំងមែនតើខ្ញុំសម័យថាអូយបើសិនជាមកដល់ម្ដងទៀតណាពេលផ្លែទុំមកបកញ៉ាំនឹងក្រោមដើមតរ៉េនហ្នឹងមិនដឹងថាឆ្ងាញ់ហើយជាតិយ៉ាងណាគាត់តែឃើញគឺសក់ទឹកមាត់បងប្អូនឃើញមើលខ្លែប៉ះធំធំល្អខ្លាំងមែនតើចាខ្ញុំបានតាបានដើរស្ទៀងអែស្ទៀងអែនឹងឯងហើយចការតរ៉េនរបស់គាត់ធំហើយល្វឹងល្វើយដាក់ចុំឲ្យបងប្អូនហើយស្រាប់គាត់តែនៅនេះគាត់ជិះសិតតែម៉ូតូអញ្ចឹងណាជិះម៉ូតូចូលចការចូលអីអញ្ចឹងហ្មងណាចាយើងបានមើលដើមតរ៉េនបានអីចឹងហើយគឺត្រឡប់ទៅផ្ទះវិញហើយហើយក៏បានឈៀងចូលកន្លែងរមណីយដ្ឋានអីតិចតួចនៅខាងសាឡូតនឹងផងដែរនិយាយរំទៅសុបាយតិចភ្នែកប្លែកអារម្មណ៍ណាបងប្អូនហើយបើសិនជាបងប្អូនពេញចិត្តវីដេអូនេះកុំភ្លេចជួយ Share បានច្រើនផងហើយនេះគឺជាផ្លាផ្កាផ្កាតរ៉េនណាបងប្អូនចាឥឡូវនឹងខ្ញុំទៅវិញហើយអរគុណបងប្អូនដែលបានតាមដានទស្សនាចាំជួបនឹងខ្ញុំវីដេអូក្រោយជម្រាបលា